ក្រសួងសុខាភិបាលប្រកាសរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន587នាក់ជាសះស្បើយ548នាក់និងស្លាប់16នាក់ ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជាក្រសួងសុខាភិបាលនៅថ្ងៃទី23ខែមិថុនាឆ្នាំ2021បានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញអ្នកឆ្លងកូវីដ19ថ្មីចំនួន587នាក់ក្នុងនោះមានករណីឆ្លងក្នុងសហគមន៍533នាក់និងអ្នកដំណើរពីបរទេសចំនួន54នាក់យោងតាមសេចក្តីប្រកាសព័ត៌មានដែល SBM News បានទទួលបាននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងកូវីដ19ថ្មីមានចំនួន587នាក់ ខណៈមានអ្នកជាសះស្បើយ548អ្នកនិងស្លាប់16អ្នកសូមបញ្ជាក់ជូនផងដែរថាគិតត្រឹមប្រកថ្ងៃទី23ខែមិថុនាឆ្នាំ2021នេះប្រទេសកម្ពុជាមានអ្នកឆ្លង COVID-19 សរុបចំនួន44,711អ្នកខណៈមានអ្នកជាសះស្បើយ39,314អ្នកនិងអ្នកស្លាប់មានចំនួន475អ្នក